ស្នាលវ៉ានអញ្ចឹងឡើងចិត្ត3ឆ្នាំហើយតែមិនចេញផ្កាអាហ្នឹងគេញ៉ាំបានញ៉ាំទៅរសជាតិវាដូចស្អីគេទៅនេះកាស្នាលគេថាចង់ឆ្ងាញ់ជាងផ្កាស្នាលហ្នឹងហើយចេញតែម្តងហ្នឹងឯងផ្កាវាមិញខ្ញុំបេះអាមួយនោះវាជ្រុះពីដើមវាអត់មែនតែផ្ទងវាហិតទៅក៏អូបទៀតផ្កាគេពណ៌ក៏ស្អាតដែរ